បងប្អូនបាទនេះជារបៀបធ្វើអាហារសុខភាពរបស់ខ្ញុំញ៉ាំជារៀងរាល់ព្រឹកអូខេអាហារនេះគឺបងប្អូនស័ក្តិសមសម្រាប់បងប្អូនណាដែលអត់សូវមានពេលទំនេរបាទរវល់ច្រើនអ្នកធ្វើការ office ឬក៏អ្នកប្រជុំបាទជាប់ប្រជុំជាប់អីបាទដូចខ្ញុំអីបាទរវល់ប្រជុំបាទខ្ញុំធ្វើតែអាហារនេះញ៉ាំទេតែ3នាទីគឺជាការស្រេចហើយបងប្អូនបាទអញ្ចឹងយើងធ្វើបែបនេះលឿនសាមញ្ញហើយអាហារនេះបងប្អូននេះជាម្សៅបាទម្សៅដូចទឹកដោះគោក្មេងអញ្ចឹងបាទហើយក្លិនវាឈ្ងុយឆ្ងាញ់មែនទែនបងប្អូនបាទបងប្អូនអត់មានពិបាកទេបងប្អូនគ្រាន់តែមានទឹកសុទ្ធបងប្អូនមានកែវក្លុកដូចខ្ញុំនេះមកបាទកែវនេះគឺវាមាននេះបងប្អូននេះបាទគឺវាមានដែកដុំដែកនេះគ្រាន់ក្លុកម្សៅនឹងប្របែកណាបងប្អូនបាទអញ្ចឹងបងប្អូនវិធីធ្វើវិធីឆុងសាមញ្ញនេះបងប្អូនគ្រាន់តែចាក់ទឹកសុទ្ធចូលមកបាទនេះទឹកសុទ្ធនេះបងប្អូនហើយកន្លះហ្នឹងមកបងប្អូនបាទហើយបងប្អូនវល់ម្សៅនេះចូលមកនេះខ្ញុំញ៉ាំ strawberry បងប្អូនបាទដង vanilla អូខេនេះមួយលាព្រាពីរលាព្រាបាទបងប្អូនដាក់ខ្ញុំមាន fiber បាទនេះខ្ញុំមាន fiber ខ្ញុំដាក់ fiber មួយលាព្រាដែរមកអូខេយើងចង់ថែមប្រូតេអ៊ីនដាក់ថែមប្រូតេអ៊ីនមួយទៀតបាទរួចរាល់បងប្អូននេះប៉ុណ្ណឹងបងប្អូនមួលកម្របវាមកបាទហើយបងប្អូននេះក្លុកឆាច់ចឹងបានញ៉ាំភ្លាមបងប្អូនបាទអញ្ចឹងយើងរវល់ការងារអីបាទអត់បាច់ពិបាកទៅរកបាយរកកាទៀវអីយូរបាទចឹងអត់ទាន់ពេលទេបាទធ្វើចឹងលឿនឆ្ងាញ់មែនទែនបងប្អូនបាទអញ្ចឹងសាមញ្ញទេបើសិនបងប្អូនចង់ញ៉ាំដូចខ្ញុំដែរបងប្អូនអាចឆាតសួរបានបាទព័ត៌មានបន្ថែមអរគុណច្រើន